សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់សាជាថ្មីនៃ Channel YouTube Speaking You ថ្ងៃនេះដែរខ្ញុំនាំអ្នកទាំងអស់គ្នាឲ្យស្គាល់រថយន្តថ្មីមួយគឺរថយន្ត Honda Civic ឆ្នាំ2022ក្រុមហ៊ុន Honda បានប្រកាសចេញរថយន្ត Civic Sedan Series ឆ្នាំ2022ដែលជាចំនួនទី11ថ្មីជាផ្លូវការដែលបំពាក់មកជាមួយនៅបច្ចេកវិទ្យាថ្មីដូការ Design ថ្មីនិងការតែផ្ដល់អារម្មណ៍បែប Premiumរថយន្ត Civic ដ៏មានប្រជាភិបរបស់ Honda គឺស្ថិតនៅក្នុងភាពភ្លឺរលោងដ៏ធំមួយសម្រាប់ឆ្នាំ2022ខណៈដែលវាលេចចេញរូបរាងកាន់តែលេចធ្លោរូបរាងថ្មីនិងការរចនាយ៉ាងស្រស់ស្អាតការជ្រើសរើសម៉ាស៊ីន4ស៊ីឡាំងរួមទាំងម៉ាស៊ីន 1.5 លីត្រ Turbine ត្រូវបានផ្ដល់ជូនកង់មុខនឹងបន្តមានលក្ខណៈស្តង់ដាព្រោះ Honda ទទូចថាកង់ទាំងអស់មិនមែនជាផ្នែកនៃផែនការទេលក្ខណៈពិសេសថ្មីៗនៃបច្ចេកវិទ្យាដូចជាការបង្ហាញអ៊ីនធឺណិតធំជាងមុនការភ្ជាប់ smartphone ឥតខ្សែនិងលក្ខណៈពិសេសនៃការបើកវ៉ោដែលត្រូវបានធ្វើឲ្យប្រសើរឡើងរថយន្ត Series ថ្មី Mazda Civic ត្រូវបានគេរំពឹងថានឹងដាក់លក់នៅរដូវក្តៅឆ្នាំ2021នេះ Civic គឺថ្មីទាំងអស់សម្រាប់ឆ្នាំ2022ដែលមានរាងថ្មីរចនាផ្ទៃខាងក្នុងទាន់សម័យនិងល្អប្រសើរជាងមុនដំណើរការល្អជាងមុនក្រុមហ៊ុន Honda បានបញ្ចេញព័ត៌មានជាផ្លូវការលើរថយន្តនេះប៉ុន្តែយើងបានធ្វើកំណែទម្រង់ model ត្រកូល hatchback តែប៉ុណ្ណោះទោះបីយើងរំពឹងថាតម្លៃរបស់ Civic ឆ្នាំ2022ប្រហាក់ប្រហែលនឹង model ឆ្នាំ2021ដែលចេញលក់ក៏ដោយក៏ក្រុមហ៊ុន Honda មិនបានបញ្ចេញបញ្ជីពេញលេញនៃលក្ខណៈស្តង់ដានិងលក្ខណៈស្រេចចិត្តទេដូច្នេះវាពិបាកក្នុងការជ្រើសរើសយកមួយណាដែលតំណាងឲ្យតម្លៃល្អបំផុតកាលពីមុនយើងជាអ្នកគ្រប់គ្រងម៉ូដែលណាដែលមានតម្លៃសមរម្យប៉ុន្តែអាស្រ័យលើលក្ខណៈពិសេសដែលអាចរកបានរបស់ឡាននោះអាចប្រាប់ដូរបាននៅពេលយើងស្វែងយល់បន្ថែមអំពីការវិខ្ចប់និងតម្លៃរបស់ Civic យើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះជាមួយព័ត៌មានលម្អិតទោះបីវាបានរៀបចំរចនាសម្ព័ន្ធអ្វីផ្សេងទៀតអំពី Civic ក៏ដោយក៏ក្រុមហ៊ុន Honda បានសម្រេចចិត្តអនុវត្តជំរើសថាមពលពីរថយន្តចំនួនមុនរថយន្ត Honda Civic Sedan ឆ្នាំ2022នឹងបំពាក់ចង្កៀង LED មួយជុំរថយន្តខណៈការ design រូបរាងថ្មីជួយឲ្យវាមុខខ្យល់បានកាន់តែប្រសើរវានឹងផ្ដល់ជម្រើសពណ៌ចំនួន8រួមទាំងពណ៌ថ្មីចំនួន3គឺពណ៌ប្រផេះ Meteorite Gray Metallic ប្រផេះ Sonic Gray Peel និងខៀវ Morning Mist Blue Metallicម៉ូដែលមូលដ្ឋានមានលក្ខណៈស្តង់ដាជាមួយ4ស៊ីឡាំង4លីត្រដែលមានកម្លាំង158សេះខណៈពេលដែលម៉ាស៊ីនកែលម្អនៅតែជាម៉ាស៊ីនចំណុះ 1.5 លីត្រដែលមានកម្លាំងផលិតបាន180សេះ Civic Series ថ្មីនេះនឹងនៅតែជារថយន្តដែលមានកង់មុខដែលមិនមានជម្រើសបើកបរកង់ក្រោយគួរឲ្យស្ដាយការបញ្ជូនដោយដៃដែលត្រូវបានផ្ដល់ជូនទៅលើ Civic ចំនួនមុនត្រូវបានគេកាត់សម្រាប់ឆ្នាំ2022ដោយបន្សល់នៅការបញ្ជូនស្វ័យប្រវត្តិថេ CVT ជាការផ្ដល់ជូនតែមួយគត់យ៉ាងហោចណាស់វាក៏ល្អដែរការរចនាផ្ទៃខាងក្នុងដែលកាន់តែលេចធ្លោជាងមុននៅក្នុងឆ្នាំ2022 Civic ដែលមានបន្ទាត់ស្អាតនិងផ្ទៃតាប់ឡូដែលមានធាតុរចនាសំណាញ់ដែលមានរាងសំប៉ែតធំទូលាយដែលលាក់រុនខ្យល់យ៉ាងឆ្លាតវៃគុងសូកណ្ដាលធំទូលាយហាក់ដូចជាមិនរញ៉េរញ៉ៃជាងម៉ូដែលខាងក្រៅនិងលក្ខណៈពិសេសដែលមើលទៅដូចជាធុងសំរាមជ្រៅនៅពីមុខឧបករណ៍បដូរវេនសម្រាប់ smartphone គ្រាន់ចុចនឹងអាហារសម្រន់ធ្វើដំណើរតាមផ្លូវ Civic Sedan ថ្មីនេះបំពាក់កុងទ័រ Digital ទំហំដល់ទៅ10អ៊ីងនិងអេក្រង់កំសាន្ត Touch Screen ទំហំ7អ៊ីងមកស្តង់ដារតែម្ដងហើយថែមទាំងអាចភ្ជាប់ជាមួយមុខងារ Apple CarPlay និង Android Auto ដោយមិនបាច់ប្រើខ្សែនិងកន្លែងសាកថ្ម Wireless ទៀតផងមិនតែប៉ុណ្ណោះកាប៊ីនខាងក្នុងរបស់វាត្រូវបានឌីហ្សាញនិងរៀបចំឡើងវិញដោយប្រើគ្រឿងបរិក្ខារមានគុណភាពខ្ពស់ដែលកាន់តែផ្ដល់អារម្មណ៍បែប Premium ព្រមទាំងផ្ដល់កន្លែងអង្គុយធំទូលាយជាងមុនផងដែររថយន្ត Honda Civic Sedan ឆ្នាំ2022នេះនឹងផ្ដល់ជម្រើសម៉ាស៊ីនចំនួន2គឺចំណុះ2លីត្រទំហំ4ស៊ីឡាំងមានកម្លាំង158សេះនិងចំណុះ 1.5 លីត្រ Turbo Charge ទំហំ4ស៊ីឡាំងមានកម្លាំង180សេះជាមួយនេះដែរវាក៏មានបំពាក់ប្រព័ន្ធជំនួយការបើកបរ
Honda Shinsuit phong dai. System chmua Honda Shinsuit kư chia bạch chai bạch chia so vat thập hiếp nâng chùm nuôi ca khlong ca bạc bó đã trách ba đạch nà lãng đảm bây đạt tươn nẹ pi với đài nẹ ai khó khăn nợ pê bạc bó. Lẽ cân hạ pi xe so vat thập hiếp xong khăn rộp bó Honda Civic Rumiin stong da frang bằng tuấn đòi xoay bảo vót ca bảo miên ông pi ca chạy chênh pi plơ tốt đòi miên chùm nuôi khlong ca để xa plơ nâng ca trô pi nất ca bạc bó tam lẽ cân hạ stong da. Sốm nè tặng ọc nìa rích riêng tiết giả ná video highlight Honda Civic đôi tỏ tờ.